ោតែម្ដងគឺយើងនៅលើចុងឈើអញហើយយកសម្រាមទៅចោលផ្ទះហ៎ស្បាយស្ដីអ្នកទាំងអស់គ្នានេះគឺ vlog ទី7គឺ vlog នេះខ្ញុំនាំអ្នកទាំងអស់គ្នាទៅស្គាល់រូបមួយខាងមួយគេថ្ងៃហ្នឹងទៅតាមបន្សាយទៅតែ2នាក់អីពីអ្នកប្រុសស្អាតអូខេអញ្ចឹងរមណីយដ្ឋានហ្នឹងមានឈ្មោះថាគឺជារមណីយដ្ឋានគឺស្អាតតែមានថ្មមានអីជ្រុងយីរួមគេហៅថារមណីយដ្ឋានតោះហើយចិត្តទេបើគិតពីខេត្តមកពីបន្លុងណាប្រហែលជា50គីឡូប៉ុន្តែបើគិតពីស្រុកតង្វែងនៅកន្លែងហ្នឹងផ្ទាល់គឺប្រហែលជា2ទៅ3គីឡូអញ្ចឹងចិត្តតែហើយតោះបងប្អូនយើងមកដល់ផ្លូវកែងអូខេមកពីកបែងអានេះគឺផ្លូវទៅយើងហើយអានោះទៅបន្សែងឯភ្នំមកឃើញមើលតែមិនដែរមើលខ្ញុំមើលឃើញអូខេមើលផ្លាក់ផ្លាក់ស្អាតថាវាអត់ទៅមានដល់តែហើយឥឡូវយើងនិយាយទៅបីចូលមើលផ្លាក់នេះតោះទៅដូចជាចម្ងាយ50ម៉ែត្រណារមណីយដ្ឋានទូកយោងចាំមើលចូលទៅមើលផ្ទាល់សមាគមទេរចរលំហែកាយទូកយោងជាដើមភៀកតិចត្រូវអូខេត្រូវនេះឥឡូវខ្ញុំតាំងហើយនោះអូខេឥឡូវទៅទូកយោងយើងចូលមើលអស់គ្នាទឹកភាពយ៉ាងដូចយ៉ាងម៉ាខាងទៅដូចជា2 3ខែហើយតោះចូលយើងមកនេះគឺអារម្មណ៍ស្រស់ស្រាយគឺត្រជាក់យីរុំតវែងមានអនណារមណីយដ្ឋានមានទេតើមកលេងមកដូរប៉ុន្តែវាអត់មានបំទានទេវាអត់ទៅវាមកលេងវានៅគិតនៅលើតែឥឡូវយើងចូលប្រាប់អស់គ្នាតោះតែរត់ខ្លួនខ្ញុំស្ទើរតែម្ដងយើងទៅលើចុងឈើចឹងយើងខំWe'll be right back.
នេះតែថ្មពីរុំថ្មលក្ខណៈវាជ្រុំជ្រុំមកវាខ្លាក់ហ្នឹងវាជ្រុំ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 ហើយថ្មអាខាងលើហ្នឹងគឺមួយទឹកចូលឆ្នាំគឺមានច្រើនដូចគ្នាហ្នឹងក្នុងកូនគឺមកតែមួយទឹកមួយអីអូឃើញទៀតលេងហើយយកសម្រាប់ទៅចោលផ្ទះពីគំរូហ្នឹងអត់យ៉ាងណាស់គ្នាមកលេងមកដល់លេងទីនេះហើយគឺឆ្លងតាមកាត់ចុះទីនេះអត់មានភុងសុំត្រាំទៅលោកហើយសឹកលោកលោកឡានសឹកលោកលោកឡានចិត្តអស់ហ្នឹងវានៅសល់តាឡើយហ្នឹងតែហ្នឹងបើចូលឆ្នាំអីគេប្រាប្រតែលគេហូបវិយាហូបអីមកជិតជុំគ្រួសារហូសុបាយណាយ៉ាដល់ឈើស្អាតស្អាតអមគនេះក៏ស្អាតដែរយើងត្រូវធ្វើដំណាក់ទៅហើយទៅតាមលំ Easy ឥឡូវមក4 7 5ទៀតឥឡូវយើងទៅចាប់ហ្នឹងវីដេអូនេះចប់ទាំងហើយដល់កន្លែងនេះគឺចប់ហើយជិះអរគុណអរគុណឥឡូវវីដេអូនេះចាប់មានអីច្រើនទេសំខាន់តែអ្នកគ្នាមើលហើយមកលេងមក